សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីការ remove background នៅក្នុង Canva អញ្ចឹងដំបូងយើងចូលមកក្នុង app របស់ Canva ហើយបន្តមកទៀតយើង click ទៅលើពាក្យ create a design ហើយយើង select យកពាក្យ custom size អញ្ចឹង size width ហើយនឹង height របស់វាខ្ញុំយក width 1280 height យក720 px បន្តមកទៀតយើងចូលទៅក្នុង app ហើយយើង search ពាក្យថា background eraser យើង select យករូបប៉ែហ្នឹងមកនៅកន្លែង choose file នេះយើងដាក់រូបភាពដែលយើងចង់ remove background ហ្នឹងហើយយើងធ្វើការ remove background ហ្នឹងមកនេះគឺជារូបភាពដែលយើងបាន remove background ហើយតបមកយើងធ្វើការ save វាអរគុណអ្នកនរគ្នាសម្រាប់ការទស្សនារហូតពីដើមដល់ចប់